ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីចឹងនៅក្នុងនេះខ្ញុំមានតាក់ទងបញ្ហាមួយដែលនៅពេលដែលអ្នកទាំងគ្នាបានឡើងទៅកាន់ version សារល្បងហើយនៅពេល version សារល្បងថ្មីចេញគឺវាតែងតែ load message មួយនេះអញ្ចឹងនៅពេលខ្ញុំអូសឬក៏ខ្ញុំ unlock ទូរស័ព្ទគឺ message នឹង load រហូតគឺអត់ឈប់ទេអញ្ចឹងខ្ញុំមានវិធី2ក្នុងការបិទវិធីទី1បងប្អូនអាចធ្វើការចូលទៅកាន់ setting ហើយបងប្អូនអាចធ្វើការ update version ហ្នឹងទៅចំនួនសារល្បងចុងក្រោយអញ្ចឹងគឺវាលេង load ទេប៉ុន្តែការធ្វើបែបនេះគឺយើងចំណាយពេលគឺយើងត្រូវ download ហើយតម្លើងវាទៀតអញ្ចឹងបងប្អូនចង់ធ្វើបែបហ្នឹងទេវាយើងមានវិធីងាយយើងចូល date and time ហើយត្រូវការដូរពេលវេលាអញ្ចឹងយើងដូរទៅ2-3ខែក្រោយអញ្ចឹងមានន័យថាឥឡូវខែមករាឆ្នាំ2022ខ្ញុំដូរទៅខែ9ឆ្នាំ2021វិញហើយខ្ញុំត្រឡប់ក្រោយអញ្ចឹងពេលវេលាខ្ញុំគឺបានត្រឡប់ថយក្រោយហើយអញ្ចឹងនៅពេលខ្ញុំចូលទៅកាន់ត្រង់នេះវិញខ្ញុំបើកបងប្អូនឃើញតួខ្ញុំធ្វើមិនគឺវាអត់ load សារនឹងមកវិញទេគឺអត់មានសារនឹង load ទេប៉ុន្តែបងប្អូនត្រូវចាំថាពេលវេលានៅលើហ្នឹងគឺខុសហើយដោយសារយើងបានដូរត្រឡប់ក្រោយអញ្ចឹងបងប្អូនត្រូវចាំដែរប៉ុន្តែបងប្អូនអត់ចង់ពិបាកបងប្អូនអាចធ្វើការ update version ហ្នឹងហ្មងអញ្ចឹងអរគុណច្រើនហើយខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត